ឱកាសពិសេសផ្ដល់ជូនពីហង្សមាស Mobile Entertainment 6177ឱកាសពិសេសនឹងអស្ចារ្យសម្រាប់លោកអ្នកទូការចោះឈ្មោះដល់អិតគិតថ្លៃ Free Register តាមបីទទួលយកភាពរីករាយដ៏មហាសាលជាមួយហង្សមាស Mobile Entertainment 6177សម្រាប់ប្រព័ន្ធ0977088សូមប្រញាប់រួរន់ទទួលយកឱកាសពិសេសការចោះឈ្មោះដល់អិតគិតថ្លៃជាមួយហង្សមាស Mobile Entertainment 6177ចាប់ពីឥឡូវនេះបទចម្រៀងពីរោះពីរោះរាប់ពាន់បទរួមទាំងបទថ្មីមិនទាន់ចេញលក់លើទីផ្សារពីហងមាសនិងរះថ្មីហងមាសអាយ៉ៃកំ plaign ប្រមាញ់ហើយបងឯងមើលឃើញទេសំបីតាគោក៏ពាក់ស្បែកជើងដែរគោដឹកឆ្នាំងលក់ពាក់បែកជើងពាក់បែកជើងខ្ញុំអត់ទេតិចទៀតតែបើកហាងធ្វើបែកជើងគោលក់កំ plaign មកខុងខាងជើងប៉ាជេនៅរងចាំលោកអ្នកសូមទទួលយកការចោះឈ្មោះដល់អិតគិតថ្លៃនៅថ្ងៃនេះប្រជូនពីហងមាស Mobile Entertainment 6177ការចុះឈ្មោះដល់អរគុណថ្លៃហងមាស Mobile Entertainment 6177ពិភពកំសាន្តដ៏មហាសាល chú đã chú chú buông máu chú buông máu